នៅស្រែអូននៅទាំងពីរនៅស្រែទាំងពីរមានកើលឺគេហ៎ប្រាប់យាយថាខិតទៅ45000ទេតាឲ្យយកឲ្យគេណា វ៉ា បាទទេគិតយកឲ្យលើ ឲ្យលើ បាទលើ50000តែលុយខិតទៅ45000ទេតាយកឲ្យគេណា អញ្ចឹងហ៎ បាទ អញ្ចឹង ចាំប្រាប់យាយផងអត់ប្រាប់តាក៏បាន